បាទបាទសុំស្គាល់ឈ្មោះផងបងខ្ញុំមកសាលបងបងសាលបាទមានព័ត៌មានអីគេដែរបងសាលអឺខ្ញុំចង់ប្រាប់ទេថានៅកំពង់ទួលយើងទៅនំ7មករាយើងហ្នឹងបាទអឺមានគេដាក់ដៃដាក់ដៃឲ្យយកត្រីហ្នឹងបាទនិយាយដាក់ដៃហ្នឹងនិយាយថាកូនត្រីទូចទូចហ្នឹងវារាប់បាលថ្ងៃរាប់100គីឡូចង់ថា1000គីឡូមួយម៉ោងលើម្ដងអូយបងមិនជឿឲ្យចង់មកអត់មានអ្នកព័ត៌មានចង់មើលខ្ញុំប្រាប់ខ្ញុំក៏ឃើញខ្ញុំទិញត្រីខ្ញុំមកណោយអត្រមមកខ្ញុំក៏ខ្ញុំនេះអើត្រីដែរព្រោះបាទបងមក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 បាទតែកូនត្រីទូចទូចនេះគេយកទៅធ្វើស្អីយកធ្វើផ្អកយកធ្វើកាពិអីមែនបងក៏មិនអត់ដឹងថាយកធ្វើអីទេខ្លះក៏ចាក់ចោលទៅអឺខ្លះក៏ចាក់ចោលទៅខ្លះព្រោះចាញ់នេះយកទៅហើយលើកឆ្លាស់ណោមលើកម្ដងហើយលើកម្ដងកន្លះទូកចំអានឹងគេប្រើឧបករណ៍អីគេដាក់បងអានឹងដើម្បីវាបានមកទាំងអស់អញ្ចឹងអានឹងគេហៅអីគេទៅគេហៅដៃដាក់ដៃបាទជក់នៅជក់នៅគូលស្ពានហ្នឹងមកថាគូលស្ពានតលាក់ទឹកមកពីលើហ្នឹងអានឹងកាឡាវាតូចល្អិតខ្លាំងបងបងណោះបាទដាក់ពីកាឡាធំមកកាឡាតូចហើយកាឡាឯងហើយពេលខ្លះគាត់លេងលើកអាត្រីទូចទូចហើយលេងចជុះចោលទៅលើហ្នឹងហ្មងអត់ចុះចោលយកចែកគ្នាទៅហើយយកមកដាក់លើចែកគ្នាទៅខ្ញុំឆ្ងល់ហើយអត់អត់តលាក់ចោលវិញត្រីហូអត់តលាក់ចោលវិញទៅចិត្តដាក់បកបាយអូហ្នឹងហើយហ្នឹងហើយបងអូយដល់កយចឹងអូសបងត្រីណាម្ដុំហ្នឹងនិយាយថាត្រីលូតពេញស្ទឹងអូយហ្នឹងកន្លែងហ្នឹងធំហ่าបាទហើយអត់មានអញ្ញាធំណាមកដើរធ្វើត្រូវធ្វើអីទៅអីអត់ទេអាណត្រីហើយអត់ដឹងណាដឹងបាត់នេះសាទាំងយប់ទាំងថ្ងៃហ្មងបងណានិយាយរួម24ម៉ោងអូយស្ដាយជុំសបោត្រីច្រើនខ្លាំងហ្មងនិយាយថាបើសិនជាអូនឯងមកមើលវិញបានឃើញអាណត្រីធំតែមកខ្ញុំចង់ឲ្យ ABC តែសិតតអ្នកភូមិនឹងម្ដុំម្ដុំហ្នឹងឬក៏មកពីណាដែរបងអ្នកនៅហ្នឹងប៉ណ្ណាអ្នកដាក់ហ្នឹងក៏ដឹងមកពីណាទៅប៉ុណ្ណាគេហៀបជើងព្រួលអស់ហើយអើយតែអាញាធើដែរចុះមកនេះហីបងអត់ទៅមកគឺគេហៀបហើយបានត្រីធំត្រីតូចអីគឺគេចែកទៅតាមលំដាប់ឋានៈអស់ហើយអត់មានណាគេនិយាយហៀបថាទេចុះប្រជាពលរដ្ឋដែរនេះហីដែរដាក់ពីប៉ណ្ដឹងឬក៏រាយការទៅទេអញ្ចឹងបាច់ទេបងអើយផុតពូជត្រីអស់ហើយអត់មានហ្នឹងអត់មានបានខ្ញុំឃើញអញ្ចឹងបានខ្ញុំអូលេខតែទៅហ្នឹងនៅហ្នឹងគេហៅបឹងនេះឈ្មោះអីគេបងកន្លែងហ្នឹងស្ទឹងយើងហ្នឹងស្ទឹងកន្លែងតែធំហ្នឹងហ្នឹងធ្លាប់ឃើញតែលោកគេមានឈ្មោះអីមួយទៀតចឹងតែធំហ្នឹងគេហៅកំពង់ទួលចឹងបងណាហ្នឹងស្ពានកំពង់ទួលហ្នឹងបាទធំហ្នឹងហ្នឹងហ្នឹងស្ទះទឹកធំហ្នឹងស្ទះបាត់ទឹកធំហ្នឹងបាទបាទបងបានអរគុណបងបាទបាទកន្លែងហ្នឹងខ្ញុំចង់ក្នុងពោឲ្យគាត់ផ្សព្វផ្សាយទៅថ្នាក់លើបានបាទតែលេងនឹងជួយមកមើលកន្លែងហ្នឹងផងអរគុណអរគុណបងអរគុណអត់ទេស្ដាប់គាត់និយាយមិញចង់សបោត្រីខ្លាំងមែនតើហ្មងណាចាសបោប្រិមិត្តរបស់យើងຕົកឡើងហើយត្រីមកហើយគាត់ថាដាក់ដៃហ្នឹងគាត់ថាប៉ប៉ុណ្ណាគាត់ដោយមកតាមដែរប្រិមិត្តរបស់យើងបាទដូចនឹងអាដៃហ្នឹងនឹងប្រភេទមិនទេតែដឹងកន្លែងវាល្អិតខ្លាំងហ្មងបាត់មកទាំងអស់ហើយអ្នកខ្លះហ្នឹងគាត់យកទៅអាខ្លះទូចមើលមិញហ្នឹងគាត់ថាគ្មានទេចោលនៅលើគោកហ្នឹងអាទូចហ្នឹងក៏មិនដាក់ទៅវិញហើយគាត់ថាបើអញ្ចឹងទេគឺពីអីអស់ហើយប្រិមិត្តរបស់យើងណាបាទនៅកន្លែងកំពង់ទួលនេះដែលបងប្រុសគាត់បានជួបនេះថាដាក់ដៃបងប្អូនរបស់យើងណាបាទហ្នឹងហើយហើយតែមិននៃប្រកាសគេបាក់ប្រកាសបាត់លោនេសាទហើយបាទខែពួតចូលដល់រដូវត្រីពងទៅឯនៅតំបន់មួយចំនួនអញ្ចឹងមានផ្ញើទៅដល់ខាងអាញាធិបាទណាជួយមើលបន្ថែមផងណាប្រិមិត្តរបស់យើងពាក់ព័ន្ធជាមួយនឹងផ្នែកនេះព្រោះដោយសារតែគាត់ថាគាត់ស្ដាយគាត់ឃើញត្រីទៅសបោមែនគាត់ថាទាំងបាវលើកឡើងមក
បានមនេះនឹងគូច្រើនតែមងប្រិមិត្តរបស់យើងណាបាទអរគុណច្រើនតោះឥឡូវសុំមួយទៀតណាបាទវាក៏មានទៀតដែរមកគេវិទ្យុ ABC កម្ពុជា 107.5 FM ពីខាងប្រិមិត្តដែរគាត់តាក់ទងមកបងនៅក្នុងករណីដែរគាត់មុនដំបូងនោះគាត់ចង់ឲ្យយើងផ្សាយតែបងយកលុយគាត់ខ្ចីលុយគាត់អីចឹងណាចង់បង្ហាញឈ្មោះចង់អីចឹងទៅប៉ុន្តែមកគេថាអត់ផ្សាយឈ្មោះគេបានចាំចាំទេព្រោះបងម្ចាស់លុយក៏ដែរគាត់ថានៅក្នុងករណីដែរអត់មានសញ្ញាអត់មានអីទាំងអស់របៀបថាមនុស្សខ្ចីមាត់ហើយនឹងមាត់ណាឥឡូវហ្នឹងស្រាប់តែទៅបាត់ឆឹងហ្មងហេគាត់ទៅទានាទាំងលុយនេះទៀតអាចលុយទានាលុយហ្នឹងទៀតហ្នឹងគេថាដល់ពេលឥឡូវទៅយូរឆ្នាំហើយគាត់អត់ព្រមចុះមកអញ្ចឹងតើបើមិនជាបែបតាមាត់ឲ្យមាត់អញ្ចឹងអាចនឹងធ្វើអីគេបានអត់បើឥឡូវផ្សាយក៏អត់បានផុសក៏អត់បានអញ្ចឹងនេះឲ្យចុះគាត់ម្ចាស់លុយហ្នឹងត្រូវធ្វើមកចុះបាទពូដូចយើងធ្លាប់និយាយថានឹងមានតែនិយាយគ្នាបងព្រោះធ្លាប់និយាយថាបើមិនជាក្នុងករណីគាត់ផ្សព្វផ្សាយទេលោកខាងនោះគេលែងតែកលែងខ្វល់អីទៀតគេលែងនេះអញ្ចឹងទៅប៉ុន្តែបើលើករួយរាប់រួយអីហ្នឹងប្រិមិត្តណាបងប្អូនយើងប្រុងប្រយ័ត្នយល់អារម្មណ៍បងយើងថាពេលខាគាត់ទាល់ហើយគាត់ត្រូវការរើជាបន្តណាពូខើស្ដាប់ដូចមេគីនេះថ្ងៃមុនណោះបាទថ្លៃរាប់ហ្នឹងថ្លៃត្រូវហ៎មួយថ្ងៃរាប់ឡើងប្រមាណហ្នឹងបងប្អូនយើងបាទណាអញ្ចឹងមានបងឥឡូវសាកនិយាយគ្នាទៅឬក៏បើសិនជាថាមិនខ្មិចទេមានតែសម្រួលគាត់មកជាមួយមុខអាជ្ញាធរថាធ្វើកិច្ចសន្យាថាប៉ណ្ណេះប៉ណ្ណេះអីចឹងណាទៅតាមលទ្ធភាពអញ្ចឹងទៅតែបើសិនជាឲ្យ ABC របស់យើងដាក់រូបដាក់អីហ្មងអាហ្នឹងគឺអត់បានទេបងប្អូនយើងបាទសូមអធិស្ឋានណាបាទអរគុណច្រើនតោះឥឡូវយើងសូមសម្រាប់សិនហើយនៅក្នុងកម្មវិធីប្រិមិត្តបងប្អូនដែលគាត់មានព័ត៌មានបន្តបន្តបាទការចូលរួមក៏ដូចជារារអសន្នអីផ្សេងៗប្រិមិត្តនៅតែបន្តទៅមកខាងស្ថានីយ៍វិទ្យុ ABC បានជួយចាំទទួលហើយបងប្អូនដែលគាត់ត្រូវការកម្មង់តេញនៅក្នុងមុខរដ្ឋផលសុខភាព ABC បាទជាពិសេសគឺ Fiber ប្រិមិត្តរបស់យើងណាមានពីរជម្រើសជូនបងប្អូនយើងបាទទាំងប្រភេទម្សៅនិងប្រភេទចំហួយបាទចឹងប្រភេទម្សៅមកប្រាក់$27ជំហួយ$20គុណភាពល្អដូចគ្នាទេប្រិមិត្តខុសគ្នាតែក្រុមផ្លែឈើទេបាទចឹងទូនីតិដើម្បីជួយលើសមាជិកពលកាសនាកខ្វក់ផ្សេងៗជួយបញ្ចុះ cholesterol ជាតិស្ករបាទនៅក្នុងឈាមរបស់លោកអ្នកបាទជាពិសេសនឹងកាត់បន្ថយនិភ័យនៃបញ្ហាជំងឺហៃរីពូវីនធំក៏ដូចជាជំងឺរដងបាទផងដែរបងប្អូនរបស់យើងណាចឹងប្រិមិត្តដែលគាត់ត្រូវការតែងបាទគឺសេវាកម្មដឹកយានធម្មតាឲ្យបើនៅខេត្តល្ងាយផ្ញើជូនបាទសម្រាប់ Fiber ABC ណាចាតែមិនអើហើយនឹងស្ប៉ៃរ៉ាណាឈើលី ABC ណាប្រិមខ្លាញ់ត្រីដែលក៏មាន B2 B12 ហ្នឹងប្រិមត្តនិយាយទៅគឺពពួកស្ដាច់អាហារណាប្រិមត្តគឺមាននៅក្នុង Spirulina Jelly របស់ ABC មួយប្រអប់គឺមាន10កញ្ចប់តម្លៃ$15បើប្រិមត្តយកជាឈុតតែប្រិមត្ត3ប្រអប់គឺយើងចុះ$5ជូនព្រមៗតែម្ដងនៅសល់តែ$40ទេហើយយើងមានសេវាកម្ម free ដឹកជូនផងដែរនឹងសាប៊ូដុនតារបស់ ABC ដែលកម្ចាត់បាក់តេរីដែលអត់ល្អហើយរក្សាទុកនៅបាក់តេរីដែលល្អណាប្រិមត្តគ្រឿងផ្សំតាមបែបធម្មជាតិតែម្ដងមួយដុំ6000ប្រិមត្តយក10ដុំឡើងទៅគឺយើងចុះ5000ជូននៅសល់តែ55000នោះទេនឹងសាប៊ូកក់សក់ ABCផ្សំឡើងតាមរូបមន្តបែបធម្មជាតិដូចគ្នាតែប្រិមត្តដូចជាផ្កាអមតៈប្រទាលកន្ទុយក្រពើនិងប្រេងដូងផងដែរមួយដបគឺតម្លៃ$10ប្រិមត្តចាប់អារម្មណ៍ទាំងអស់ណាប្រិមត្តអាចតេតងទិញបានលេខអសកលគឺ0965